នៅតែរក្សាអនឡាញឈ្នះគាត់ដដែលចាចុះបើសិនជាគាត់ចង់ប្រកួតម្ដងទៀតលក្ខណៈទឹកនីតិតើមានគាត់នៅនឹងដែរជួយតែគាត់ឲ្យទេតាមនេះខ្ញុំចង់មិនពុតខ្លួនតាមពិតខ្ញុំនឹងនិយាយដឹងថាប្រវត្តិរបស់ពេជ្រមិនសិនហើយបន្តពុទ្ធនីតិអាចឆាញ់ទេហើយមិនបាក់ហើយបើសិនជាអរគុណមានអីទៅកាន់អ្នកគ្រប់គ្រងដែលស្